តិសាស្ត្រព្រះមហាក្សត្រខ្មែរដ៏ល្បីល្បាញមួយអង្គដែលបានរំដោះប្រទេសកម្ពុជាឲ្យរួចពីអាណានិគមជ្វានិងជាស្ថាបនិកនៃសម័យអង្គរគឺព្រះបាទជ័យវរ្ម័នទី2អ្នកប្រវត្តិសាស្ត្រចំនួនមុនភាគច្រើនចាត់ទុកថាព្រះបាទជ័យវរ្ម័នទី2ត្រូវពួកជ្វាចាប់យកទៅកោះជ្វារួចបានភៀសប្រកាយមកកម្ពុជាវិញដើម្បីដឹកនាំចលនារំដោះជាតិក៏ប៉ុន្តែអ្នកប្រវត្តិសាស្ត្រខ្មែរចំនួនក្រោយបានអះអាងខុសពីនេះតើរឿងរ៉ាវរបស់ព្រះបាទជ័យវរ្ម័នទី2ដ៏ល្បីល្បាញនោះមានដំណើរដើមតោងយ៉ាងណាចាសសូមអញ្ជើញលោកដានៀងស្ដាប់ការរៀបរាប់របស់លោកជុនច័ន្ទបុត្រអំពីរឿងនេះដូចតទៅព្រះបាទជ័យវរ្ម័នទី2ជាព្រះមហាក្សត្រមានមហិទ្ធិឫទ្ធិខ្លាំងពូកែព្រះអង្គទ្រង់បានរំដោះប្រទេសកម្ពុជាឲ្យរួចផុតពីអំណាចជិះជាន់របស់រាជវង្សសៃលេនត្រៈនៃកោះជ្វានិងបានផ្ដល់ឯករាជ្យដល់ប្រទេសជាតិគឺព្រះបាទជ័យវរ្ម័នទី2នេះហើយដែលទ្រង់បានចាប់ផ្ដើមកសាងមូលដ្ឋានគ្រឹះនៃសម័យដ៏រុងរឿងនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាគឺសម័យមហានគរឬមហាអាណាចក្រខ្មែរឯកសារប្រវត្តិសាស្ត្រភាគច្រើនសរសេរថាព្រះបាទជ័យវរ្ម័នទី2ប្រហែលជាត្រូវភៀសព្រះកាយក្នុងពេលវឹកវរចលាចលឬក៏ត្រូវបានពួកចៅជ្វាចាប់ហើយនាំយកទៅកោះជ្វាទាំងគ្រួសារក្នុងពេលដែលពួកនេះបានចូលលុកលុយក្រុងសម្ភុបុរៈនៃចន្ទឡាទឹកហើយធ្វើគុតព្រះរាជាខ្មែរនៅឆ្នាំ787និងរឹបយកនគរខ្មែរដាក់ជាចំណុះកោះជ្វានោះក៏ប៉ុន្តែការស្រាវជ្រាវសិលាចារឹកបន្ថែមរបស់ប្រវត្តិវិទូខ្មែរមានស្នាដៃនិពន្ធរបស់លោកសាស្ត្រាចារ្យវង្សសុធិរានិងលោកសុខានៃសាកលវិទ្យាល័យភ្នំពេញជាដើមអះអាងថារវាងឆ្នាំ890ព្រះបាទជ័យវរ្ម័នទី2គឺជាព្រះមហាក្សត្ររួចទៅហើយហើយប្រហែលជាកំពុងដឹកនាំតំបន់មួយផ្នែកនៅកម្ពុជាទីផងឯកសារប្រវត្តិសាស្ត្ររបស់លោកវង្សសុធិរានិងលោកសុខាក៏បានគូសបញ្ជាក់ដែរថានៅសតវត្សទី8ទាំងកោះជ្វានិងកោះសុម៉ាត្រាគ្មានអំណាចគ្រប់គ្រាន់ឯណានឹងមកដណ្ដើមយកកម្ពុជាទៅធ្វើជានគរចំណុះនិងចាប់គ្រួសាររាជវង្សដូចជាព្រះបាទជ័យវរ្ម័នទី2យកទៅនគររបស់ខ្លួនបាននោះទេលោកថារឿងជ្វាលុកលុយចេនឡារួចកាត់ក្បាលស្ដេចខ្មែរនិងចាប់ព្រះរាជវង្សខ្មែរទៅកោះជ្វានោះគ្រាន់តែជារឿងប្រឌិតមួយរបស់អ្នកនិពន្ធអារ៉ាប់ហើយត្រូវអ្នកជាតិនិយមឥណ្ឌូនេស៊ីយកទៅរំលឹកបន្ថែមដើម្បីអួតអាងពីកិត្យានុភាពពីអតីតកាលបែបស្រមើស្រមៃរបស់គេតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយចុះបើផ្អែកទៅតាមឯកសារដែលថាជ្វាចាប់យករាជវង្សខ្មែរទៅកោះជ្វាវិញថាពេលដែលគង់ជាចំណាប់ខ្មាំងនៅកោះជ្វានោះព្រះបាទជ័យវរ្ម័នទី2ទ្រង់បានសិក្សាដើម្បីឲ្យបានយល់ដឹងច្បាស់អំពីមូលដ្ឋានគ្រឹះនៃសាសនាដែលជាប្រភពអំណាចអធិរាជលោកីរបស់ស្ដេចសៃលិនត្រៈប្រហែលជាក្នុងឆ្នាំ800នៃគ្រិស្តសករាជព្រះអង្គក៏លោភៀសព្រះកាយយាងត្រឡប់មកមាតុភូមិវិញមុនពេលឡើងសោយរាជដោយមានការគ្រប់គ្រងយ៉ាងស្មោះត្រង់និងឃ្លាវឃ្លាពីមេតបជាច្រើនព្រះអង្គទ្រង់បានបង្រួបបង្រួមទឹកដីនគរចិនឡាទឹកឲ្យមានឯកភាពនិងរីកចម្រើនយ៉ាងឆាប់រហ័សពេលយាងមកដល់មាតុភូមិដំបូងព្រះអង្គទ្រង់យាងទៅគង់នៅឥន្ទ្របុរៈទំនងជាមានទីតាំងត្រង់បន្ទាយព្រៃនគរស្រុកត្បូងឃ្មុំខេត្តកំពង់ចាមសប្តាហ៍គឺនៅទីនោះហើយដែលព្រះអង្គទ្រង់ទទួលយកព្រាហ្មណ៍សៃវៈកៃវលិយៈឲ្យចូលធ្វើជារាជបុរោហិតរបស់ព្រះអង្គបន្ទាប់ពីឥន្ទ្របុរៈព្រះអង្គទ្រង់ទៅយាងនៅគង់ម្ដុំខាងជើងបឹងទន្លេសាបជាដំបូងនៅគូតិដែលទំនងជាមានទីតាំងស្ថិតនៅខាងជើងប្រាសាទបន្ទាយក្ដីបច្ចុប្បន្នរួចបន្ទាប់មកព្រះអង្គទ្រង់យាងទៅគង់នៅហរិហរឡៃក្នុងស្រុករលួសនៃខេត្តសៀមរាបបន្ទាប់មកទៀតព្រះអង្គទ្រង់ប្ដូរទៅគង់នៅអមរិន្ទ្របុរៈដែលទំនងជាមានទីតាំងស្ថិតនៅចំទំនប់ខាងលិចនៃបារាយទឹកថ្លាសប្តាហ៍ក្រោយនេះចុងក្រោយបង្អស់ដោយមានព្រាហ្មណ៍សេវៈកៃវលិយៈនិមន្តទៅជួបជាមួយជានិច្ចផងព្រះអង្គទ្រង់យាងទៅគង់នៅលើភ្នំគូលែនដែលមានឈ្មោះថាបហិន្ទ្របរពតគឺនៅលើភ្នំគូលែននោះហើយក្នុងអំឡុងឆ្នាំ802នៃគ្រិស្តសករាជដែលព្រះបាទជ័យវរ្ម័នទី2ទ្រង់បានប្រារព្ធធ្វើពិធីទេវរាជក្នុងគោលបំណងធ្វើឲ្យប្រទេសខ្មែរកម្ពុជាទេបានឯករាជ្យរួចពីចំណុះជ្វាហើយរៀបចំពិធីរាជាភិសេកធ្វើឲ្យព្រះអង្គបានឋានៈជាចក្រវាទិន
ដែលខ្មែរបុរាណហៅថាកំរៈទៀនចក្រគុតរាជដែលមានន័យថាស្ដេចចក្រវាលឬអមម្ចាស់នៃលោកគឺស្ដេចពីអាស្រមចតបត្តិដែលលោកចយសិទ្ធិយុធាប្រាសាទខ្នាព្រះបាទជ័យវរ្ម័នទី2ទ្រង់បាននិមន្តព្រះគ្រូព្រាហ្មណ៍ឈ្មោះហេរញ្ញៈទៀនអ្នកប្រាជ្ញខាងវេទមន្តដើម្បីឲ្យព្រះអង្គជួយរៀបចំធ្វើពិធីទេវរាជទៅតាមក្បួនកំពីខាងព្រហ្មញ្ញសាសនា ព្រះគ្រូព្រាហ្មណ៍ហេរញ្ញៈទៀតបានបង្រៀនរាជបរិហិតម្នាក់ឈ្មោះសេវកៃវលយៈឲ្យចេះចាំស្ទាត់ក្បួនច្បាប់ក្នុងគម្ពីរធំធំសំខាន់សំខាន់4របស់លទ្ធិព្រាហ្មណ៍គឺវិនយសិក្ខាអ្នកយុត្តរាសមោហៈនិងសិរជិតៈហើយបានបញ្ញត្តិឲ្យរាជគ្រូបរិហិត អនុវត្តតាមក្បួនពិធីទេវរាខាងសាសនាព្រាហ្មណ៍ឲ្យបានម៉ត់ចត់ល្អឥតខ្ចោះផងព្រះបាទជ័យវរ្ម័នទី2និងព្រះគ្រូព្រាហ្មណ៍ហេរញ្ញៈទី1បានធ្វើសច្ចាថាអំណោះតទៅមានតែសមាជិកគ្រួសារនៃព្រាហ្មណ៍សេវកៃវលយៈទេដែលអាចប្រារព្ធធ្វើពិធីទេវរាខាងនេះបានបើតាមការសន្និដ្ឋានរបស់លោកចយសិទ្ធិនេះលោកយល់ថាក្នុងចំណោមគម្ពីរសំខាន់ទាំង4នោះមានគម្ពីរមួយគឺគម្ពីរសិរជិតៈ ដែលប្រែថាកាត់ក្បាលបានបង្ហាញផ្លូវថាតើត្រូវធ្វើយ៉ាងណាដើម្បីបញ្ចប់ការជិះជាន់បង្ខិតបង្ខំរបស់បរទេសមកលើប្រទេសខ្មែរនៅពេលដែលពួកជ្វាចូលលុកលុយនគរចិនឡាពួកនេះបានធ្វើគុតព្រះរាជាខ្មែរហើយកាត់ព្រះសេរសាព្រះអង្គផងដូច្នេះដើម្បីឲ្យរួចផុតពីអំណាចជិះជាន់របស់ជ្វានេះគេអាចសន្និដ្ឋានថាក្នុងការប្រារព្ធធ្វើពិធីនៅភ្នំគូលែននោះ ប្រហែលជានឹងធ្វើពិធីឧបកិច្ចផ្ដាច់ក្បាលរូបសំណាក់ស្ដេចជ្វាវង្សៃលិនធ្នាក់ស្របតាមគម្ពីរសិរជិតៈដើម្បីជំនឿមិត្តរូបនៃការប្រកាសឯករាជ្យនគរខ្មែរផងហើយស្របជាមួយនឹងពេលនោះដែរគេរៀបចំអភិសេកសិង្ហលឹងតំណាងថាមពលឆ្នៃប្រឌិតដែលគេសន្មតថាបានមកពីព្រះឥសូរតាមរយៈព្រាហ្មណ៍ ដូច្នេះគេអាចចាត់ទុកថាអាត្មានពិសិដ្ឋរបស់ព្រះរាជាបាននៅសន្ធិដ្ឋក្នុងសេវៈលឹងនោះដែលបានក្លាយជាតំណាងឬនិមិត្តរូបនៃទេវរាជគឺព្រះរាជាទ្រង់ក្លាយជាព្រះឥសូរបែងភាកដែលមានអំណាចគ្រប់គ្រងលើសព្វសត្វចាប់តាំងពីពេលនោះតទៅបញ្ជារបស់ព្រះរាជាក៏គឺជាបញ្ជារបស់ព្រះអាទិទេពការគោរពប្រណិប័តនិងធ្វើតាមបទបញ្ជានឹងនាំមកនូវកុសលផលបុណ្យដល់អ្នកដែលបានអនុវត្តឬប្រព្រឹត្តអំពើនោះ ដែលហេតុថាព្រះឥសូរមានលំនៅនៅលើភ្នំកៃលាសសេវៈលឹងដែលជាតំណាងព្រះឥសូរផងនិងជាតំណាងព្រះរាជាផងក៏ត្រូវតែតម្កល់នៅលើភ្នំឬទីខ្ពស់ប្រសិនបើគ្មានភ្នំធម្មជាតិទេគឺត្រូវកសាងប្រាសាទមានខឿនខ្ពស់ជាភ្នំសបនិមិត្តឬប្រាសាទភ្នំដើម្បីតម្កល់សេវៈលឹងនេះម្យ៉ាងទៀតប្រាសាទភ្នំនេះត្រូវស្ថិតនៅចំកណ្ដាលរាជធានី ដែលចាត់ទុកដូចជាភ្នំព្រះសុមេរជាស្នូលនៃចក្រវាលថែមទៀតផងរីឯប្រាសាទភ្នំដែលសាងឡើងមុនគេបង្អស់ដោយព្រះបាទជ័យវរ្ម័នទី2គឺប្រាសាទអារាមរោងចិនធ្វើអំពីឥដ្ឋនៅលើភ្នំគូលែននេះបើតាមឯកសាររបស់លោកត្រងងារគេមិនបានដឹងថាតើព្រះបាទជ័យវរ្ម័នទី2ទ្រង់គង់នៅលើភ្នំគូលែនអស់រយៈពេលប៉ុន្មានឆ្នាំទេព្រះអង្គទ្រង់ឡើងសោយរាជ្យពីឆ្នាំ8០២ហើយចុងក្រោយបំផុត ព្រះអង្គទ្រង់យាងត្រឡប់ទៅគង់នៅហរិហរាល័យគឺរលួសវិញដោយទ្រង់នាំយកទាំងលឹងទេវរាជទៅជាមួយផងគឺនៅហរិហរាល័យនេះហើយដែលព្រះអង្គទ្រង់សោយទីវង្គតនៅឆ្នាំ850ឬឆ្នាំ864នៃគ្រិស្តសករាជដោយទ្រង់ទទួលព្រះមរណនាមថាបរមេស្វរៈខ្ញុំជួនច័ន្ទបុត្រវិទ្យុអេស៊ីសេរីវ៉ាស៊ីនតោន